Aliza Dizek, តារាចម្រៀង YouTube អាយុ12ឆ្នាំរកចំណូលបាន $100,000ក្នុងមួយខែ Aliza Dizek គឺជាតារាចម្រៀង YouTube អាយុ12ឆ្នាំដែលមានសម្រស់គួរឲ្យស្រឡាញ់របស់ម៉ាឡេស៊ីដែលទើបតែទិញរថយន្តដំបូងតម្លៃ $58,000 អាមេរិកឥទ្ធិពល YouTube និង Instagram របស់ Dizek បានចាប់ផ្ដើមបង្ហោះវីដេអូតាំងពីនាងអាយុ5ឆ្នាំចាប់តាំងពីពេលនោះមកនាងបានបង្ហាញខ្លួននៅលើកញ្ចក់ទូរទស្សន៍ TV2 របស់កម្មវិធី Chicky Boom ម៉ាឡេស៊ីដែលបានបញ្ចេញនៅបទចម្រៀងដើមនិងបង្កើតចំណងជើងថាជាតារាវ័យក្មេងជាងគេដែលត្រូវបញ្ចូលក្នុង YouTube កំពូលទាំង10របស់ម៉ាឡេស៊ី Aliza បានទទួលការគាំទ្ររាប់លានអ្នកចាប់តាំងពីនាងបានបើក Channel YouTube ដំបូងរបស់នាងហើយចេញនៅបទចម្រៀងម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីកាលពី7ឆ្នាំមុនអ្វីដែលគួរឲ្យចាប់អារម្មណ៍របស់តារាចម្រៀងតូចរូបនេះគឺនាងបានលេចមុខក្នុងយុទ្ធនាការផ្សព្វផ្សាយកម្មវិធីទូរទស្សន៍ដូចជាកម្មវិធីអប់រំកុមារ Channel TV2 ដែលបង្ហាញពី Chicky Boom ប្រជាប្រិយភាពរបស់នាងកាន់តែរីកសាយហួសប្រទេសកំណើតរបស់ខ្លួនរហូតទៅដល់ប្រទេសឥណ្ឌូនេស៊ីសិង្ហបុរីនិងប្រ៊ុយណេផងដែរនៅខែវិច្ឆិកាឆ្នាំ2019 Dizek បានបញ្ចូលវីដេអូចម្រៀងជាផ្លូវការសម្រាប់បទចម្រៀងដើមរបស់នាងដែលមានចំណងជើងថា Lagu Untuk Kamu ដែលក្នុងនោះចំនួនអ្នកមើលវីដេអូបានកើនឡើង10លាននាក់គិតត្រឹមខែសីហាឆ្នាំនេះដើម្បីអបអរសាទរសមិទ្ធផលមួយនេះ Dizek បានធ្វើជាវីដេអូប្រគល់ Karim ដោយឥតគិតថ្លៃដល់មនុស្ស77នាក់និងចែករំលែកព្រឹត្តិការណ៍នេះក្នុង YouTube របស់នាងមិនដល់2សប្តាហ៍ផងបន្ទាប់ពីនាងបានបង្ហោះវីដេអូឃ្លីបចៃការ៉េមដែលឥតគិតថ្លៃចំនួន77របស់នាងការមើលបានកើនឡើងជិត90លាននាក់ចំណែកឯចំនួនទឹកប្រាក់ដែលអាចពង្រីកបានសម្រាប់វីដេអូតែមួយជាពិសេសនៅពេលប្រៀបធៀបទៅនឹងការបញ្ចូលគ្នានៃ Channel របស់នាងមានចំនួន350លានការទិញរថយន្តដំបូងរបស់នាងនៅពេលដែលគេហទំព័រ YouTube បានបង្កើតប្រាក់ចំណូលជាច្រើនកុមារតូចនេះត្រូវបានគេរាយការណ៍ថារកប្រាក់បានរហូតដល់ $100,000ក្នុងមួយខែហើយបន្ទាប់ពីភាពជោគជ័យនាងក៏បានទិញរថយន្ត Toyota ពណ៌ខ្មៅដែលមានតម្លៃ $58,000 អាមេរិកនាពេលថ្មីៗនេះ Dizek ត្រូវបានគេផ្ដល់រហស្សនាមឲ្យថាជាតារាចម្រៀង YouTube វ័យក្មេងជាងគេនៅលំដាប់កំពូលទាំង10របស់ប្រទេសម៉ាឡេស៊ីហើយនៅខែឧសភាឆ្នាំ2020 Dizek បានបង្កើតចំណងជើងថាជា YouTube ក្មេងជាងគេដែលត្រូវបានបញ្ចូលទៅក្នុង YouTube របស់ម៉ាឡេស៊ីដែលមានចំនួនអ្នកតាមដានជាង2,500,000នាក់ចាប់តាំងពីពេលនោះមកចំនួននេះបានកើនឡើងរហូតដល់3,500,000នាក់ដែលមិនគួរឲ្យជឿ